Som jumrib suu nang suu sday nea tong o khnia vel mok chuop admin MT mdaong tiet hai. Ngai ni dae khnyom mien khsae phiep yon moi rueang da mien jumnong chueang tha Bitten. Da prae chia pisa khmae mien nei tha ka kham. Doi chi mien sat ai mok kham yeung jang doi chi chkae rue go chma kham jang. Tai khsae phiep yon ni khu chkae jok kham. Chia khsae phiep yon palat nou chanam pipon bambay. Chẳng dù đại hơi, hay admin mơ tới đôi chìa lộ mơ còn bà đại. Rương ni đại cứ nì dễ ông phi mà nụ sợi mà nẹ. Đại đôi chìa miên vì nhiên sạch cho chọ nó nơi không luôn ở bỏ niên. Hay cơ trời tụ ai bỏ nắng mọc xong cửa niên. Pê đà niên chư, rư gò pê đà niên khliên. Rư gò pê chì xe liên đại dù môi nàng tụ bỏ chùi đại. Vậy tới miên đồng bầy bột tịt tịt đại. Tỏ, có mọi khát bê lưu, môn nàng cho xong rai này xài lưỡng xong chùi subscribe nàng đã rụ cần đăng nẹ mũi. Đồng bây thật thua ban rừng thamay để khi nhầm xong rai lực rao tiết bạn xong mà con. Sai rương đồng bông, tu ai bỏ dưỡng cứ còn miên chmô thà lục chèc. Nâng mật phẹ ruộng ca nghe cho môi nàng còn mà nét chmô thà rọc. Ta lục rọc miên vây chả chiêng. Chẳng có tay ta hai chèc nâng thà à con khu mênh. Hai phụ kê nâng thơ ca chỉ nẹ dòng cửa bần toán rư cờ hai thà bầm buồn đọc môi nâng. Hai bê mỏ đo còn lại bởi trăm ca với nhấn. Lục rọc hơi tượng mộc chèc nâng đôi chi ọt sở bài chất so. Thơ ca đôi ở rõ mọt nơi nâng luôn. Tạm bất cứ chèc tớp tài trời song xá xong bay. Bố đủ tài quán nâng khuyên bê lôi song xá. Mà ngay kết tập bị ca nghi. Hai ở lỡ song xá quán nâng trong bơm mộc bà mô rục thọt. Nâng rô bò niên vinh. Hai bê lưu bạp nâng. Lục rõ chỉ mất phẹt ở bọc quán nâng có bàn dạy tha. Ngươi à con khám mình. Sẽ xa xa mà cô cũng cả tục bê. Chàm bách cả tục thử ấy. Bà niên tự lo màu với nhé. Bạp tự niên tới thật nhóm vô rù thọt nếu mà thương chắc nghe. Lên vô mà tự đo vô mong xăm mong. Bần tố mốc chê cơ đo mong xùm ra. Hay lục rõ nâng còn dạy tha ơi. Tớ chạp tự tế xùm ra vô cùng lắng tớ. Cùng kết tràn bê. Hay bần tố mốc tiết nâng chê cơ ban chô tự khăn ông mát mùi gần lại nâng đầm bầy tình ấy mà nhằm. Hãy đá chênh màu vinh nắng có mình ban mớ có từ chôn là cả lại thật cái nắng bông là chút xùm ạt nắng. Hãy chế cơ trâu thật cái nắng sẽ đầy ôi mà rồi mong. Hãy cho anh đá mình chạy bạc nét mớ đấy à. Hãy dây ấy nè. Bập lên chẳng là cơ hội có một tên tiết. Mà bà admin với nhé. Nè luôn chẳng đăng tèo mòn nắng bàm kẹt bà chương mong. Còn tôi mốc chế cơ tên đấy. Hãy có bàn lực đáy nắng thử FU mong. Hãy bê tờ lọc màu tam phơi nắng có chụp ở pi nhẹ nắng đa lụ cường nhiên tiết. Hãy phụ viên nắng tay để lô chết nắng cho người trụ đai. Đồng bây giờ thua cao hồi phụ kê. Tại chết nắng mình đai là vì lùa lấy thế. Hãy còn mình đai bạc phân hệ mơ đá. Một thứ ngày bình tốm nắng chết nắng rọc màn bạc lan ông lõng nắng tờ thua ca thòm ra. Tại ca nghe phụ kê cứ mơ tới đi bệnh mình tên. Trời chua mà nụ cổ bập hết. Miền tàng bạch thân em. Miền tàng nhẹ tròn dùm lạp khuôn. Hay miền tàng mà nước chua tiết. Hay phụ kê không rốt rô mơ cho lăng nâng. Trong chua chua môi nâng mà nước chua nâng đáy. Tại trong cõi nâng. Nhà ta chua nâng tập buôn nâng không lan bình cao. Nâng chết chứ cơ bà mình đến. Bê tà lo mọc tế với nâng. Mọc chua bà bí nẹ nâng tiết. Bông tà chai chai cường nhiên nâng. Hay chết con này dây tha. Hay phụ ấy ngay nà muối. Cùng tà bàn đi cục ấy. Mà xong kì. Bà đế dù ấy à. Hai phim nắng chế cơ bản gửi lấy khơi miên mà nụ đôi chỉ trâu đồ bùa hạt địch nơi không còn nổ dùm ràm. Hai chế cơ đá tầm mớ sạp tại khơi nhà ri mà nẹ nắng miên chìm bà lạ bình luôn. Hai chế cơ bản dây tha nhâm chỉ nẹ xung cụ bằng tôn. Nhâm ai nôm niên tập bếp. Tại sợi mà nẹ nắng bạp thạc nhâm bằng cát ấy tê. Hai cơ bản tràn chế nắng chanh. Hai bê nắng chế khla dạp bì nẹ nắng thơ bạp niên. Còn dây luôn lôm niếng vô tập tiệc rồi bỏ con. Đói dây tha tập tiệc nhóm tức nên dù vào tập hiếp chiên. Tại mình mơ khinh phần này xảy nắng đổi ọt sửa đế. Này làm khiêu. Hai bê tập đọc tiệc nắng chết ban vô cần xài mũi nắng mặc chù tiêm đài bà lạ mục niên nâng chanh. Rút vô khinh mình xin em xảy mũi nào nâng cử chân co rồi bỏ niên. Hai cột bà xua tha xin em nắng trâu đường ấy. Hai xảy mà nắng con dây tha nhóm gọi mình đang đai. Hai chút ao cho lăng nắng. Chết mình là rõm thang mơ tới đôi tùm nông này tao ấy. Đăng tùm nông xảy đi. Hãy niên có xua tha lột bông mơ ấy. Chết nâng bà thảo miền ấy tê. Hãy chết có xua chmô niên. Nâng sạch nhiệt rồi bỏ niên nâng ta niên bà thảo. Chúng đôi chìm mình chăm ấy nâng tê. Hãy bản tòa mọc tiết chết có bàn khó tự bà bật phẹt rồi bỏ quát chung một thả lục rõ nâng. Đòi khó tơ nì dây đi bà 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 lục rõ nâng tha. Nhóm bàn chui dùng cửa nì rì mà nè. Hãy niên mình chọn chăm ấy nâng tê. Hãy có mình bà mọc nhóm chun tự bê tiết. Hãy lấy nơi tê rồi bỏ nhóm. Hãy bê chết mà chụp lục rõ nâng. Hạ bẹ nâng khôi mình tên thì dây lâu chết nâng lục hôn. Thế hai anh miên ba nô miên chỉ xe lên đài ớt dù mình. Họ tê chết thật thà mong. Xăm ta nâng mình tên ớt ấy xua ta rương nâng. Hai bê ta lọt mọi vị thơ ca với nâng. Mà cha mình tốt chúa cư nè xe lý nâng gọi ban mà tiên lôi thay bình tốt chúa.
តែចេះក៏សួរវិញថាឯណាជាងមកជួសជុលទៅយកទឹកខ្ញុំដែលប្រាប់ឲ្យមកមើលបន្ទប់ខ្ញុំនឹងយូរមកហើយខ្ញុំនឹងបងលុយនឹងឲ្យតែពេលណាដែលខ្ញុំឃើញជាងមកជួសជុលឲ្យបន្ទប់ខ្ញុំដែរហើយជាប៉ែនឹងខឹងនឹងចេកមែនទែនពេលចេកចូលទៅដល់ក្នុងបន្ទប់ភ្លាមហ្នឹងក៏ឃើញនារីម្នាក់ហ្នឹងអង្គុយនៅមាត់បង្អួចស្រូបយកខ្យល់អាកាសយ៉ាងស៊ីអារម្មណ៍តែម្ដងហើយចេកឃើញភ្លាមហ្នឹងក៏ឈរមើលឡើងភ្លឹកហើយបន្ទាប់មកទៀតហ្នឹងគាត់ក៏បានយកកៅសង្សារចាស់របស់គាត់ហ្នឹងមកឲ្យនាងពាក់ហើយពេលផ្លាស់កៅហ្នឹងអត់មានទៅស្រាប់ណាញេញ៉ៃនៅស្រាប់នៅមុខចេកហ្នឹងហ្មងអត់មានរូបបន្ទប់អីត្រឹមត្រូវសោះហើយចេកហ្នឹងខំអើតមើលឡើងចង់បាក់កហើយបន្ទាប់មកទៀតចេកក៏បាននិយាយថានាងគេងនៅខាងលើទៅខ្ញុំគេងនៅខាងក្រោមតែនាងដូចជាចាប់ដើមមានអារម្មណ៍ពេញចិត្តនឹងចេកហើយក៏បាននិយាយថាយើងអាចគេងនៅខាងលើនឹងទាំងអស់គ្នាហ្មងទៅខ្ញុំមិនប្រកាន់ច្រើនទេហើយបន្ទាប់មកចេកក៏បាននិយាយសួរឈ្មោះនាងនឹងម្ដងទៀតរួចនាងក៏ប្រាប់ថាខ្ញុំឈ្មោះដានីកាចេកក៏បាននិយាយថាអូឈ្មោះពិរោះតាហើយគ្រាន់តែនិយាយប៉ុណ្ណឹងចេកអស់កម្លាំងពេកក៏ដេកលក់បាត់អត់បានជិះសេះបណ្ដោយដល់ពេលភ្ញាក់ពីគេងវិញចេកក៏មិនដឹងថាដានីកាទៅណាក៏ដើររោស្រាប់តែពេលហ្នឹងគាត់ឃើញដានីកានាងកំពុងតែញញាក់មិនដឹងកើតអីទេហើយបន្តមកទៀតចេកស្មានតានាងគ្រុនក៏បានយកថ្នាំមកឲ្យផឹកតែមានណាក៏ក្អួតចេញមកអស់លីងបន្តមកចេកក៏និយាយថាអូអត់ស្រួលទេតោះទៅពេទ្យនាងក៏និយាយថាមិនចាំបាច់ទេតិចទៀតហ្នឹងលេងអីហើយពេលហ្នឹងចេកឃើញដូចអត់ស្រួលក៏ខលហៅលោករងមិត្តភ័ក្ដិរបស់គាត់ហ្នឹងមកជួយមើលហើយពេលលោករងមកដល់គាត់ក៏បានបើកមើលស្នាមរបួសនៅនឹងករបស់នាងក្រែងវាខ្លាយតែពេលបើកឃើញភ្លាមលោករកក៏បានថាឲ្យចេកភ្លាមដោយនិយាយថាឲ្យចុះឯងខ្វាក់ទេអីប៉ណ្ណឹងមើលមិនដឹងថានាងកំពុងបែកថ្នាំបើមិនអញ្ចឹងមិនមែននាងកំពុងញ័រអឺអញ្ចឹងទេឆាប់យកនាងហ្នឹងទៅដាក់មណ្ឌលកែប្រែទៅហើយចេកក៏និយាយថាពេលខ្ញុំអាចធ្វើឲ្យនាងផ្ដាច់ជួយញៀននឹងបានលោករកក៏និយាយថាឲ្យឯងឈួតទេអីគឺមួយក៏ឯងហ្នឹងស្រឡាញ់នាងហើយឬមួយក៏បានជិះសេះលេងដៃហ្នឹងជាមួយនាងហើយនិយាយតែអប៉ែនឹងអត់មានអីនិយាយតែរឿងហ្នឹងហើយចេកហ្នឹងក៏និយាយថាទេមានណាក្រោយមកសង្សារចាស់លោកចេកហ្នឹងក៏បានត្រឡប់មកប្រម៉ៃប្រមោរបស់របររបស់នាងហើយពេលកំពុងតែប្រមោឌីចម្រៀងរបស់នាងហ្នឹងដានីកាក៏ឃើញហើយក៏បានមកសួរថានាងជានរណាសង្សារចាស់ចេកហ្នឹងក៏បាននិយាយថាខ្ញុំសួរឯងថាជានរណាបានត្រូវមិនបានយកកៅអៅខ្ញុំមកពាក់អញ្ចឹងស្រីជាងាយស្រាប់តែភ្នែករបស់នាងប្រែទៅជាខៀវប្រោយហើយសាច់រឿងក៏កាត់មកដល់ចេកនឹងរាប់កំពុងតែនិយាយគ្នាលេងបន្ទាប់មកលោករកក៏ប្រាប់ទៅចេកថាខ្ញុំគិតថាស្រីម្នាក់ហ្នឹងដូចជានាំបញ្ហាមកឲ្យឯងហើយចេកហ្នឹងក៏និយាយថានាងដូចជាបានប្រសើរហើយដូចជាមិនអីទេហើយលោករកក៏និយាយបន្ថែមទៀតថាខ្ញុំមិនហាមឃាត់ឯងទេនៅធ្វើជាហេរ៉ូទៀតទៅតែមនុស្សស្រីខ្លះគឺគ្រោះថ្នាក់ជាងខ្យល់ព្យុះកំណាចបោកបក់ទៀតឯងត្រូវដឹងហើយបន្ទាប់មកចេកក៏ត្រឡប់មកដល់ផ្ទះវិញស្រាប់តែឃើញសង្សារចាស់របស់គាត់ហ្នឹងដេកស្លាប់ក្នុងធ្លុកឈាមហើយគាត់តក់ស្លុតមែនទែនតែពេលហ្នឹងក៏ឃើញដានីកាហ្នឹងនាងមានឈាមបន្លាក់ពេញខ្លួនហើយចេកក៏សួរទៅនាងថាតើនាងកំពុងតែធ្វើអីរួចនាងក៏និយាយប្រាប់ថាខ្ញុំមិនដឹងទេខ្ញុំដឹងត្រឹមថាខ្ញុំបានខាំនាងនិយាយចុះនិយាយឡើងហ្នឹងចេកក៏ចាប់ផ្ដើមប៊ីប៊ីនាងតែម្ដងហើយក៏នាំគ្នាជិះសេះលេងដៃទៅហើយពេលដែលកំពុងតែប៊ីប៊ីសុកសុកហ្នឹងស្រាប់តែចេកមុតជង្គមរបស់នាងហើយភ្លាមហ្នឹងក៏ច្រាននាងចេញហើយបានចាប់ហែកមាត់នាងមើលស្រាប់តែឃើញមានជង្គមហើយគាត់ក៏ភ្ញាក់យ៉ាងខ្លាំងបន្ទាប់មកចេកក៏បានចាប់អូសដៃនាងហ្នឹងទៅឲ្យត្រូវពលឺថ្ងៃហើយភ្លាមហ្នឹងនាងស្រែកតែម្ដងដោយមានការឈឺចាប់យ៉ាងខ្លាំងហើយបន្ទាប់មកចេកក៏មានអារម្មណ៍កាន់តែអាណិតដានីកាដោយគាត់ក៏រៀបចំយកសពសង្សារចាស់របស់គាត់ហ្នឹងទៅរុំស្កុតលាក់ទុកហើយក៏បានជូតសម្អាតឈាមប្រឡាក់ហ្នឹងទៅបន្ទាប់មកទៀតពេលដែលកំពុងតែធ្វើការលោករកក៏សួរទៅចេកពីដានីកាហ្នឹងថានាងយ៉ាងម៉េចហើយអូនាងមិនអីទេតែខ្ញុំមើលតើឯងដូចស្លេកស្លេកសង្ស័យតែបានជិះសេះហ្នឹងជាមួយនាងច្រើនដងហើយមើលទៅហើយចេកហ្នឹងក៏និយាយថាមិនបានលោកចូលចិត្តនិយាយតែពីរឿងហ្នឹងអញ្ចឹងអេដមីនក៏កំពុងឆ្ងល់លោករកហ្នឹងក៏និយាយថាអឺនាងគ្រាន់តែជាក្មេងបែកថ្នាំទេតែនាងមើលទៅហតមែនទែនអាតាហ្នឹងខូចមែនទែនឯងក៏មកតែនាងហ្នឹងមកប្រើប្រាស់ឯងទៅបានហើយនិយាយទៅរឿងហ្នឹងរៀងសាំបន្តិចគ្រាន់តែមានឈុតទៅហើយម៉ោងផ្ទះចេកហ្នឹងហើយពេលចេកមកដល់ផ្ទះវិញហ្នឹងក៏បានស្រែកសួរដានីកានៅណាស្រាប់តែហក់មកធ្វើជាខំចេកហើយចេកនោះភ័យលងញ័រផ្លោកហើយហើយពេលហ្នឹងដានីកាក៏ប្រាប់ថាបងឯងធំក្លិនខ្លួនណាអូបងបែកញើសមួយថ្ងៃហើយអញ្ចឹងរត់ទៅមុជទឹកសិនហើយស្រាប់តែចេញពីមុជទឹកវិញមកហ្នឹងឃើញដានីកានាងញ័រញាក់ម្ដងទៀតហើយនាងក៏និយាយប្រាប់ថានាងមានអារម្មណ៍ថាឃ្លានឈាមគាត់ក៏ចាប់ផ្ដើមរោនឹកថាធ្វើម៉េចបានឈាមយកមកឲ្យនាងគាត់ក៏យកចំណីទៅបញ្ឆោតសត្វឆ្មាមួយដើម្បីចាប់ឆ្មាហ្នឹងយកមកឲ្យនាងខាំតែពេលហ្នឹងនាងប្រាប់ថាវាមិនដូចជាឈាមមនុស្សទេហើយបន្ទាប់មកចេកក៏បានទៅលួចឈាមពីកន្លែងធ្វើការរបស់គាត់
ដោយគាត់នឹងបានប្រាប់អ្នកយាមនឹងនៅទីនឹងថាគាត់បានផ្លេចកាបូបលុយនៅក្នុងទូក្លាសេឈាមនឹងហើយអបិយយាមនឹងក៏ឆ្ងល់ថាដូចមិនសមមកផ្លេចកាបូបលុយស្អីនៅក្នុងទូក្លាសេអញ្ចឹងអេដមីនក៏គិតថាអត់សមណាពេលមកដល់ផ្ទះវិញហ្នឹងចេកក៏បានយកអាឈាមហ្នឹងមកចាក់ដាក់កែវមួយមើលទៅដូចស្រាក្រហមអញ្ចឹងរួចក៏បានយកមកឲ្យនាងផឹកតែទៅពេលផឹកហ្នឹងស្រាប់តែក្អួតចេញមកវិញអស់ហើយនាងក៏ប្រាប់ថាវាអត់ឆ្ងាញ់ដូចឈាមស្រស់សោះសាមហ្នឹងវិញហើយដល់ពេលហ្នឹងគឺចេកក៏បាននិយាយថាអញ្ចឹងមានតែខំដៃខ្ញុំហ្មងទៅអញ្ចឹងហើយដានិកាក៏និយាយថាអត់ទេខ្ញុំខ្លាចតែធ្វើឲ្យបងស្លាប់មិនអីទេគ្រាន់តែទិញទួចនោះមានអីកំពុងតែឃ្លានផងរួចក៏ខំវឹបឆ្ងាញ់មែនទែនហើយចេកនឹងប្រាប់ថាល្មមល្មមបានហើយកុំខំខ្លាំងពេកតែនាងដូចជាឆ្ងាញ់ជាប់មាត់ហ្មងលិតមាត់លិតកហើយបន្តមកទៀតហ្នឹងនេះក៏និយាយថាបងអត់តន់ឆ្អែតទេចុំឲ្យទៀតមានតងក់រួចចេកក៏នឹកឃើញអាពីរអ្នកលក់គ្រឿងញៀនដែលចូលចិត្តមកឆាឆៅគាត់ហ្នឹងក៏ដើរទៅធ្វើស៊ីអាមួយធាត់លក់គ្រឿងញៀនហ្នឹងដោយនិយាយថាសង្សារខ្ញុំវាត្រូវការថ្នាំហើយគេមានលុយច្រើនណាស់ឯងអាចទៅជួបនាងបានអត់ហើយពេលហ្នឹងអាម៉ាប់ក៏ទៅជាមួយពេលមកដល់ហ្នឹងគឺអត់មានឃើញនាងហើយអាម៉ាប់ក៏និយាយថាយ៉ាចោលមកស្ៀតហើយនាំយើងមកខាត់ពេលហ្មងណាហើយស្រាប់តែងាកក្រោយមកភ្ញាក់ព្រឺតនាងនៅពីក្រោយវិញកាលរួចក៏ចាប់ខាំអាម៉ាប់ហ្នឹងងាប់ភ្លាមភ្លាមតែម្ដងហើយអាពេលខាំហ្នឹងមានអាតដោះស៊ីអារម្មណ៍ទៀតសាំហ្មងហើយពេលឆ្អែតហើយក៏មកសួរចេកនឹងថាបងស្អប់អូនអត់ចេកក៏និយាយថាទៅទៅលុបមុខចេញសិនទៅចាំនិយាយគ្នាបន្តមកទៀតចេកក៏កំពុងតែសម្អាតហ្នឹងស្រាប់តែសង្សារចាស់ចេកហ្នឹងខ្លាយជាបិសាចចកដែរហើយក៏បានហក់មករកខាំចេកហ្នឹងតែចេកក៏បានយកអាដំបងមួយមកបុកឲ្យស្លាប់ទៅបន្ទាប់ពីហ្នឹងក៏យកសាកសពពួកគេទាំងពីរហ្នឹងទៅញាត់នៅក្នុងហាប់មួយរំលងបាន6ខែក្រោយមកដានីកាក៏កំពុងតែមើលសាកសពតង់សាចាស់ចេកហ្នឹងរួចចេកក៏ចូលមកសួរថាបងឯងហ្នឹងកំពុងធ្វើអីគេហើយដានីកាហ្នឹងក៏សួរថាខ្ញុំឆ្ងល់តើសង្សារបងមានអីពិសេសទៅបានបងស្រឡាញ់នាងចេកក៏និយាយថាអូនខុសពីនាងហើយក៏ពិសេសជាងនាងដែរណាបើមិនពិសេសមិនបើលេងសុទ្ធតែជក់ឈាមអញ្ចឹងនិយាយចោះនិយាយឡើងហ្នឹងក៏នាំគ្នាជិះសេះទៀតទៅតែពេលហ្នឹងនាងមានអារម្មណ៍ថាចង់ខំចេករួចក៏ច្រានចេកចេញនឹងអត់លិតទៀតនាងក៏បាននិយាយថាខ្ញុំឃ្លានជក់ឈាមទៀតហើយបន្ទាប់មកចេកក៏ចាប់ផ្ដើមមានអារម្មណ៍ថាធុញនឹងនាងនឹងខ្លាំងមែនទែនតែគាត់នៅតែចេញទៅបញ្ឆោតកូនចៅអាម៉ាប់លក់គ្រឿងញៀនម្នាក់ទៀតហ្នឹងឲ្យនាងដានិកាហ្នឹងខំដដែលបន្ទាប់ពីសម្លាប់កូនចៅអាម៉ាប់នឹងម្នាក់ហើយចេញមកធ្វើកាច់រឹកកាច់រៀងដាក់ចេកទៀតព្រោះតែគេបានឆ្ងាញ់មាត់នោះហើយចេកនឹងកំពុងតែគិតថាតើខ្ញុំត្រូវធ្វើឲ្យមនុស្សស្លាប់បន្តទៀតឬយ៉ាងណានៅយប់បន្ទាប់នឹងដានីកានាងបានស្លៀកពាក់យ៉ាងស្អាតត្រៀមនឹងចេញទៅក្រៅរោគចំណីដោយខ្លួនឯងកុំឲ្យថាពិបាកនឹងដល់ចេកខ្លាំងពេកតែចេកមិនចង់ឲ្យនាងធ្វើបែបនឹងទៀតទេក៏ប្រកែកគ្នាតែនាងនៅតែដើរចេញទៅដដែលហើយពេលត្រឡប់មកវិញនឹងនាងក៏បាននាំស្រីស្អាតម្នាក់នឹងយកមកឲ្យចេកស៊ីចុកដែរដើម្បីលួងចិត្តហើយនៅពេលព្រឹកឡើងស្រាប់តែឃើញមានឈាមបន្លាក់ពេញពូកចេកក៏ចាប់ផ្ដើមស្អប់ដានីកាហ្នឹងកាន់តែខ្លាំងទៅខ្លាំងទៅបន្ទាប់មកគាត់ពងតែរៀបចំសម្អាតហ្នឹងស្រាប់តែអ្នកស្រីលីម្ចាស់បន្ទប់ជួលហ្នឹងចូលមកទាលុយចេករួចយាយប៉ែហ្នឹងឃើញមានឈាមបន្លាក់ពេញក្រោផ្ទះគាត់ហ្នឹងគាត់ក៏និយាយថាខ្ញុំនឹងប្តឹងប៉ូលីសហើយចេកហ្នឹងខំប្រកែកយ៉ាងណាក៏គាត់មិនស្ដាប់ចុងក្រោយដានីកាខំស៊ីយាយប៉ែនឹងបដោយពេលចេកបំរុងតែជួយនឹងក៏បានច្រានចេកនឹងដួលត្រឡប់បាត់ទៅនៅថ្ងៃបន្ទាប់ពេលចេកនៅកន្លែងធ្វើការលោករ៉កក៏បានលួចមកផ្ទះចេកដើម្បីឆែកមើលថាចេកលាក់បាំងអីនឹងគាត់ព្រោះគាត់ដឹងថាចេកបានលួចឈាមមកសាក់យកមកហើយបន្ទាប់មកគាត់ក៏បានរកឃើញសាក់ឈាមនឹងនៅនឹងផ្ទះរបស់ចេករួចក៏ស្រែកដាក់ដានីកានឹងខ្លាំងខ្លាំងហើយនាងទ្រាំមិនបានបិះតែធ្វើស៊ីតានឹងហើយតែបានចេកមកដល់តន់ភ្លាមនឹងគាត់ក៏ក្រវែងថងឈាមនោះទៅនឹងចេកហើយសួរថាម៉េចបានឯងក៏ហក់ខ្ញុំហើយចេកឃើញដានីកានឹងរៀបចង់ហក់មកខាំគាត់ចេកក៏បានដេញលោករ៉កនឹងឲ្យចេញកុំឲ្យមករវីរវល់នឹងគាត់ទៀតពេលហ្នឹងលោករ៉កមានអារម្មណ៍ថាចេកដូចជាប្រែប្រួលខ្លាំងមែនទែនហើយគាត់ក៏និយាយថាកុំលោកសាតែស្រីញៀនឆ្នាំម្នាក់ឯងភ្លេចមិត្តភាពយើងពេលហ្នឹងគាត់ក៏ចាញ់ទៅបន្ទាប់មកទៀតចេកក៏បានខឹងនឹងដានីកាយ៉ាងខ្លាំងរួចក៏បាននិយាយថាគាត់ជាមិត្តសម្លាញ់របស់ខ្ញុំហេតុអីបានជាចង់សម្លាប់គាត់បន្ទាប់មកចេកក៏បានប្រាប់ថាឥឡូវអូនចង់ទៅសម្លាប់អ្នកណាក៏ទៅទៅបងលេងហាមហើយកុំឲ្យតែមកប៉ះពាល់មិត្តភក្តិរបស់បងពេលហ្នឹងគាត់ក៏បញ្ឆោតដានីកាហ្នឹងឲ្យដើរចូលក្នុងបន្ទប់រួចគាត់ក៏យកសោនឹងមកចាក់ជាប់ភ្លាមភ្លាមហើយពេលហ្នឹងដានីកាបានស្រែកយំមកវល់ចេកកុំធ្វើបែបហ្នឹងដាក់អូនអូនមិនអាចទ្រាំនឹងការអត់ឃ្លានបានទេហើយចេកបាននិយាយថាបងមិនចង់ឃើញអូនសម្លាប់មនុស្សតទៅទៀតទេប
បន្តមកថ្ងៃស្អែកគាត់ក៏បានទៅជួបនឹងជាមួយនឹងលោករ៉កមិត្តសម្លាញ់របស់គាត់ដើម្បីនិយាយសុំទោសទៅលោករ៉កតែគាត់នៅតែមិនទាន់ប្រាប់ពីការពិតដល់លោករ៉កដដែលហើយពេលហ្នឹងចេកក៏បាននិយាយលេងថាគាត់ចង់បែកពីដានីកាតែមិនដឹងធ្វើម៉េចលោករ៉កក៏និយាយលេងថាអូអាកូនក្មេងស្រួលណាស់បើឯងធ្វើអីនាងមិនបានគឺយកកំបិតមកចាក់យកបេះដូងនាងចេញទៅចប់បាត់ហើយខ្ញុំគ្រាន់តែនិយាយលេងទេមកកុំគិតច្រើនផឹកមួយដបសិនទៅហើយពេលយកដបស្រាចេញមកបាត់ចេកតាបាត់គាត់ក៏គិតថាខ្ញុំនិយាយអីខុសហេសើចចុះសើចឡើងហ្នឹងក៏នឹកឃើញអាពាក្យចុងក្រោយហ្នឹងហើយក៏និយាយថាទីអាល្អិតហ្នឹងទៅធ្វើដូចឯងនិយាយមែនទៅរួចក៏ប្រញាប់រត់ទៅផ្ទះចេកហ្នឹងភ្លាមៗពេលមកដល់ផ្ទះវិញចេកបានទៅនិយាយលួងលោមជាមួយនឹងដានីកាឲ្យនាងស្លងចិត្តជឿគាត់ហើយត្រៀមពេលដែលនាងចេញមកក្រៅគាត់នឹងយកដែកមួយមកចាក់សម្លាប់នាងតែម្ដងតែពេលហ្នឹងខុសបច្ចេកទេសបណ្ដោយគឺនាងបានដឹងមុនតន់ហើយក៏ធាក់បើងទ្វារបន្ទប់ហ្នឹងចេញមកយើបងចេកបងឯងគិតថាខ្ញុំនឹងល្ងងណាស់ហេរួចក៏ចាប់ច្បាច់កចេកនឹងផុតជើងពីដីហើយក៏ចាប់បោះទៅបុកនឹងទ្វារផ្ទះនឹងទាំងចៃដនលោករ៉កក៏ចូលមកដល់ល្មមចុះឯងពងធ្វើអីហើយពេលហ្នឹងញ័រមកតតាពីប្រាប់លងលឿនប្រាប់ហោហែចេញមកទាំងអស់ថានាងគឺជាបិសាចចកហើយលោករ៉កហ្នឹងក៏បានគិតថាចេកប្រហែលត្រូវនាងធ្វើបាបនឹងចង់ឈួតហើយមើលទៅហើយក៏បាននិយាយថាមើលនៅចាំហ្នឹងហើយចាំខ្ញុំទៅបដៅនាងនឹងម្ដងមើលចេកក៏បានស្រែកប្រាប់ថាកុំទៅប្រយ័ត្ននាងខំស៊ីមានដែលទេហ៎មកសទុះផ្លោមកបុកទ្វារវិញទាំងចំនាងនឹងមានជាកោមែនមិនខ្ញុំប្រាប់ហើយអត់ជឿអញ្ចឹងមិនអីទេខ្ញុំជាអ្នកនាំនាងមកអញ្ចឹងទុកឲ្យខ្ញុំអ្នកចាត់ការរួចក៏បានស្រែកថាម៉ោះយើងត្រូវតែសម្លាប់នាងឯងចោលចូលមកកាលងើរួចក៏ត្រូវនាងខំជញ្ជក់ឈាមបដោយនិយាយទៅដូចរត់ទៅឲ្យនាងខំអញ្ចឹងបន្ទាប់មកលោករងក៏រត់ទៅចាក់នាងពីក្រោយធ្វើឲ្យនាងស្លាប់បាត់ទៅមកសទុះក្រោយមកចេកមិនទាន់ស្លាប់ទេហើយក៏បាននិយាយថាខ្ញុំត្រូវនាងខំហើយខ្ញុំនឹងក្លាយជាសត្វចចកដែរអញ្ចឹងស្លាប់ខ្ញុំមកលោករងក៏និយាយថាមិនអីទេទុកឲ្យខ្ញុំជាអ្នកចាំមើលថែឯងបាទសូមអរគុណចំពោះការទស្សនានៅសាច់រឿងមួយនេះនិងសូមជួយចុច Subscribe និងដាក់រូបគំនិតម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗលើក្រោយទៀតបាទសូមអរគុណនិងសូមជម្រាបលា